សៀវភៅដែលមានកម្រាស់48ទំព័រថតអំពីរូបភាពដ៏ស្រស់ស្អាតជាច្រើនរបស់បក្សីនៅកម្ពុជាតាំងពីឆ្នាំ2000កន្លងមកត្រូវបានសម្រេចឲ្យបោះពុម្ពសារឡើងវិញក្រោមការឧបត្ថម្ភរបស់រដ្ឋមន្ត្រីក្រសួងបរិស្ថានអាដាមសាយសំអាល់យោងតាមប្រភពព័ត៌មានអាកាពេសៀវភៅដែលនឹងបោះពុម្ពសារឡើងវិញនោះនឹងមានចំណងជើងបក្សីនៅប្រទេសកម្ពុជាព្រះរាជាណាចក្របក្សីយៈហើយបក្សីយៈក្នុងសៀវភៅនេះគឺគេនិយាយថាបានបង្ហាញអំពីរូបភាពដ៏ស្រស់ស្អាតជាច្រើនរបស់សត្វត្រយងស្មាសសត្វត្រយងយៈត្រយងពណ៌សត្រយងសត្វក្រសាពណ៌ខ្មៅសត្វក្រសាពណ៌ឆើតសត្វក្រសាសសត្វ Laser Adjutant សត្វក្រសារោមកច្រើនសត្វទីទុយសត្វក្អែកទឹកសត្វតុងនិងសត្វក្រៀលបណ្ដារូបថតនៃប្រភេទផ្សេងៗគ្នានៃបក្សីយៈនៅក្នុងប្រទេសកម្ពុជាត្រូវបានគេថតតាំងពីឆ្នាំ2000រហូតមកដល់បច្ចុប្បន្ននេះហើយលោកមឿងញៀនដែលបានថតនិងចងក្រងឯកសារសត្វស្លាបទាំងនេះបានថ្លែងថាប្រភេទសត្វស្លាបទាំងអស់នៅក្នុងសៀវភៅនេះគឺជាបេតិកភណ្ឌធម្មជាតិរបស់ប្រទេសកម្ពុជាតាំងពីអតីតកាលរហូតដល់បច្ចុប្បន្នហើយបក្សីខ្លះត្រូវបានចម្លាក់នៅតាមជញ្ជាំងនៃប្រាសាទនានាក្នុងប្រទេសកម្ពុជាដូចជានៅប្រាសាទអង្គរវត្តនោះជាដើម